ជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆាណែលដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតែនេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពលរដ្ឋវៀតណាមរត់ស្លន់ស្លោវៀតណាមរងនឹងការរំជួយដីផ្ទួនផ្ទួន3ដងខណៈបាទបញ្ហាកូវីដមិនទាន់បញ្ចប់ផងដែរបងប្អូនជាទីគោរពរាប់អានបាទប្រទេសវៀតណាមគឺជាប្រទេសមួយបាទជាប់ភូមិបកភូមិផងរបងជាមួយនឹងកម្ពុជាដែលស្ថិតនៅភាគខាងកើតនៃប្រទេសកម្ពុជាហើយបាទវៀតណាមជាប្រទេសមួយដែលកំពុងតែមានការរីកចម្រើនខ្លាំងផ្នែកសេដ្ឋកិច្ចបាទដែលវៀតណាមនៅពេលថ្មីថ្មីនេះបាទបញ្ហាជំងឺបាទកូវីដនឹងក៏កំពុងតែរាតត្បាតខ្លាំងរហូតដល់មានការចម្លៀសពលរដ្ឋរហូតដល់80,000នាក់ចំណែកបាទនៅក្នុងនោះផងដែរនៅក្នុងពេលថ្មីថ្មីបាទក៏មានការរំជួយដីរហូតដល់3ដងផ្ទួនផ្ទួនគ្នាដែលធ្វើឲ្យពលរដ្ឋវៀតណាមនឹងស្លន់ស្លោខ្លាំងបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អាគារខ្ពស់ខ្ពស់នៅទីក្រុងហាណូយនៃប្រទេសវៀតណាមត្រូវបានយល់យកបាទដោយសារតែរំជួយដីកម្រិត 5.3 រីកស្ទ័របានវាយប្រហារនៅខេត្តបាសៅឡានៃម៉ោងប្រហែលជា 12:14 នាទីម៉ោងនៅក្នុងស្រុកកាលពីថ្ងៃច័ន្ទនេះនេះបើយោងទៅតាមការចុះផ្សាយរបស់បា VNS នាថ្ងៃទី27ខែកក្កដាឆ្នាំ2020ការរំជួយដីនេះកើតឡើងនៅក្នុងស្រុកបាម៉ាន់ជូខេត្តសៅឡាបាជាមួយនឹងចំណុចកណ្ដាលរបស់វាបាជម្រៅរហូតទៅដល់14គីឡូម៉ែត្រទៅក្រោមធរណីរំជួយបាដីលើកទី2ដែលវាស់រហូតទៅដល់ 3.31 រិកទ័របានវាយប្រហារស្រុកបាម៉ាន់ជូនៅម៉ោង 12:40 នាទីរសៀលបាការរំជួយដីលើកទី3ត្រូវបានគេកត់សម្គាល់បានឹងកត់ត្រាទុកនៅម៉ោង 3:52 នាទីល្ងាចបាកម្រិត 3.8 រិកទ័របាននៅមេតឋានបារិកទ័រនុងឈីងឌូនីអាននៃសកលវិទ្យាល័យនៃវិទ្យាស្ថានបាភូបកតនៃសាសបានមានប្រសាសន៍ថាបន្ទាប់ពីរំជួយដីបាននឹងមានរំជួយតិចតួចបន្ថែមទៀតពលរដ្ឋនឹងមានអារម្មណ៍ព្រួយបារម្ភបាននឹងញាប់ញ័រខុសពីធម្មតានាំគ្នាអាស្រ័យនៅលើមូលដ្ឋាននៅក្នុងតំបន់ផ្សេងផ្សេងគ្នាគួរបញ្ជាក់ផងដែរថាពលរដ្ឋនៅទីក្រុងហាណូយភ័យស្លន់ស្លោពេលរំជួយដីកើតឡើងបាទនៅក្នុងរដ្ឋធានីហាណូយដែលរហូតទៅដល់3ដងផ្ទួនផ្ទួនគ្នាដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីពលរដ្ឋបាទវៀតណាមដែលអាគារធំតូចនានាមានការបាញ់ញ័រនិងរំជួយបាទរហូតទៅដល់បាយូផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា